អធិការសគិជនជីទីក្រុមយងិមចាបារ៉ាំពេពនទៅនឹងស្ថានភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដោយក្រុមតាលីបង់បានបាញ់សម្럽សាច់ញាតិម្នាក់របស់អ្នកកសិករធ្វើការឲ្យទូរទស្សន៍អាឡាមងឌី دبليو គណៈដដែលសមាជិករសារជាច្រានអ្នកផ្សេងទៀតរងរបួសនិងក្លាទៀតកំពុងរត់គេចខ្លួនជាមួយគ្នានេះអគ្គអនាយកទូរទស្សន៍អាឡាមងឌី دبليو បានថ្លែងទៅយ៉ាងខ្លាំងចំពោះក្រុមតាលីបង់និងអំពាវនាវឲ្យរដ្ឋាភិបាលអាឡាមងຈັດវិធានការឆ្លើយតបជាបន្ទាន់ផងដែរ Tortu <tú> Alamong DW នៅថ្ងៃប្រហស្ប្តានេះបានរាយការណ៍ថាក្រុមតាលីបង់បានបាញ់សម្ lambda មនុស្សម្នះដែលជាសាច់ញាតិនៃអ្នកកាសែតរបស់ខ្លួនហើយបានបង្កឲ្យសមាជិកគ្រួសារជាច្រើនអ្នកផ្សេងទៀតរងរបួស ក្រមតាលីបង់ត្រូវបានគេរាយការថាបានដាល់គោះទ្វាពីផ្ទះមួយទៅផ្ទះមួយដើម្បីតាមរកអ្នកកស ਾਇ ត DW ម្នាក់ដែលខាងទូរទស្សន៍អាលម៉ង់នេះផ្ទាល់អះអាងថាអ្នកកស ਾਇ តរូបនេះកំពុងស្ថិតនៅក្នុងប្រទេសអាលម៉ង់នៅក្នុងការតាមប្រមាញ់របស់ក្រមតាលីបង់បានបានប្រហារទៅលើសញ្ញាតរបស់អ្នកកស ਾਇ តរូបនេះដែល DW ផ្ទាល់បានបញ្ជាក់អត្តសញ្ញាណលើដោយគ្រាន់តែឲ្យដឹងថាមានសញ្ញាតម្នាក់បានស្លាប់ ហើយសាច់ញាតិជាច្រើនអ្នកផ្សេងទៀតបានរើសរបួសនិងខ្លះទៀតកំពុងតែរត់គេចខ្លួនគួរបញ្ជាក់ផងដែរថាអាកានិយុត្តិទូត DW លោក Peter Limburg បានត cáo ទោសយ៉ាងខ្លាំងចំពោះក្រុមតាលីបង់ហើយបានអំពាវនាវឲ្យរដ្ឋាភិបាលអាលម៉ង់ຈັດវិធានការឆ្លើយតបជាបន្ទាន់ផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ